Men ju ban chol noក្នុងឆ្នាំសកលថ្មី2022នៃគ្រិស្តសករាជទៅជាពេលវេលាដើម្បីជំពោដល់បងប្អូនទាំងអស់ដែលជាគ្រីស្ទបរិស័ទនៅភ្នំពេញថ្មីដូចជាបងប្អូនទាំងអស់នៅក្នុងភូមិភាគភ្នំពេញហើយពុពេញដោយសេចក្តីសុខសាន្តពុពេញដោយសេចក្តីសង្ឃឹមពុពេញដោយសុខភាពល្អនិងពុពេញដោយសេចក្តីស្រឡាញ់ដែលមកពីព្រះជាម្ចាស់សម្រាប់ឆ្នាំថ្មីនេះឆ្នាំនេះយើងចូលនៅក្នុងឆ្នាំថ្មីដោយស្ដាប់រឿងអរាចាដែលទៅស៊ូសុកទុកព្រះកុមារយេស៊ូដែលបានប្រសូតថ្មីនៅពេលយើងស្ដាប់រឿងនេះយើងយល់ថាតាមពិតព្រះយេស៊ូមិនយាមមកសុទ្ធតែសម្រាប់អ្នកដែលនៅក្នុងភូមិបេតលេហេមដ៏តូចមួយប៉ុន្តែអរាចាបានធ្វើដំណើរពីចម្ងាយអរាចាបានមកពីគ្រប់ទ្វីបអរាចាបានស្រាវជ្រាវគេមិនមែនកាន់សាសនាយូដាទេប៉ុន្តែគេបានសំឡេងមើលនៅក្នុងផ្កាយមួយយ៉ាងប្លែកនៅក្នុងផ្កាយនេះគេបានយល់ថាមានព្រះយេស៊ូវមួយដែលជាស្ដេចមួយយ៉ាងប្លែកដែលបានប្រសូតហើយដោយសារបុណ្យព្រះយេស៊ូវសម្ដែងឋានៈជាព្រះអង្គដែលយើងគោរពថ្ងៃនេះយើងយល់ថាគ្រីស្ទសាសនារបស់យើងមិនមែនតែសម្រាប់មនុស្សប៉ុន្មានទេប៉ុន្តែសម្រាប់មនុស្សទាំងអស់នៅក្នុងពិភពលោកទាំងមូលប៉ុន្តែសម្រាប់យើងដែលជាគ្រីស្ទបរិស័ទហើយយើងត្រូវការទទួលសំណួរដែលគេសួរដល់ស្ដេចអេរ៉ូដព្រះមហាក្សត្ររបស់ជនជាតិយូដាដែលទៅនឹងប្រសូតគង់នៅឯណាខ្ញុំគិតថាសំណួរនេះសំខាន់ណាស់ហើយសម្រាប់យើងដែលជាគ្រីស្ទបរិស័ទក៏ដោយហើយយើងចាប់ផ្ដើមសួរសំណួរនេះតាមពិតព្រះយេស៊ូវនៅកន្លែងណានៅក្នុងជីវិតរបស់យើងនៅក្នុងពិភពលោកសពថ្ងៃតាមពិតអរាចាជំហានទី1នៃជីវិតរបស់គេគឺស្វែងរកព្រះយេស៊ូវស្វែងរកព្រះយេស៊ូវហើយព្រោះស្បើយើងនៅឃើញដល់បងប្អូនយើងមួយចំនួនដែលអង្គុយនៅនេះក៏យើងមានច្រើនដែលកំពុងទទួលអប់រំជំនឿដើម្បីអីដើម្បីស្វែងរកព្រះយេស៊ូវនៅឯណាប៉ុន្តែទោះបីយើងជាគ្រីស្ទបរិស័ទហើយទោះបីយើងជាបងស្រីយើងជាបូជីចាយើងជាលោកអភិបាលក៏ដោយយើងត្រូវបន្តអស់មួយជីវិតរបស់យើងដើម្បីដើរតាមព្រះយេស៊ូវតើព្រះយេស៊ូវនៅឯណាតើព្រះយេស៊ូវគង់នៅណាសម្រាប់យើងស្វែងរកព្រះយេស៊ូវប៉ុន្តែស្វែងរកមានន័យថាយើងត្រូវការរកឃើញមិនមែនតែដើរតាមស្វែងរកស៊ូសំណួរប៉ុន្តែយើងត្រូវការធ្វើដំណើរទៅដល់ដើម្បីរកឃើញព្រះយេស៊ូវផ្ទាល់ដូចអរាចាបានរកឃើញព្រះយេស៊ូវដែរគេបានសួរស្ដេចអេរ៉ូដគេបានទទួលចម្លើយអត់សូវច្បាស់ប៉ុន្តែគេបានបន្តតស៊ូដោយដឹងថាផ្កាយនេះជាសញ្ញាមួយយ៉ាងពិសេសដែលត្រូវការណែនាំគេឲ្យគេរកឃើញមិនមែនតែស្វែងរកប៉ុន្តែរកឃើញនឹងគេបានរកឃើញមែនដោយសារគេបានតស៊ូដោយសារគេបានយកចិត្តទុកដាក់ដោយសារគេបានខិតខំអស់ពីសមត្ថភាពគេមកពីចម្ងាយដើម្បីរកឃើញចម្លើយដល់សំណួររបស់គេតើព្រះយេស៊ូវគង់នៅឯណានៅពេលគេរកឃើញគេពុពេញដោយអំណរសប្បាយនេះជាដំណាក់កាលនៃជីវិតរបស់យើងដែរស្វែងរកព្រះយេស៊ូវដើម្បីរកឃើញព្រះយេស៊ូវនៅពេលយើងរកឃើញព្រះយេស៊ូវយើងសប្បាយណាស់ដូចយើងបានស្ដាប់នៅពេលគេរកឃើញព្រះយេស៊ូវគេពុពេញដោយអំណរសប្បាយដោយសារអីដោយសារគេបានទៅដល់គោលដៅរបស់គេទីដៅរបស់គេកាលមហាចាទាំងនោះឃើញផ្កាយគេសប្បាយចិត្តពុនប្រមាណតែយើងសប្បាយចិត្តនៅពេលយើងរកឃើញព្រះយេស៊ូវតែយើងសប្បាយចិត្តនៅពេលយើងឃើញព្រះយេស៊ូវដែលជាជីវិតរបស់យើងនៅក្បែរយើងហើយដោយសារអំណរសប្បាយរបស់គេបានធ្វើអីគេបានថ្វាយបង្គំដោយគោរពព្រះអរោះយ៉ាងរបៀបពិសេសបំផុតស្វែងរកឃើញនិងថ្វាយបង្គំសូមចាប់អារម្មណ៍ពីរបៀបដែលគេថ្វាយបង្គំគេមិនថ្វាយបង្គំធម្មតាទេគេថ្វាយបង្គំដោយបាក់ហឺបនិងគេយកទ្រព្យសម្បត្តិដែលគេបានត្រៀមពីយូរហើយនៅក្នុងនេះមានទ្រព្យសម្បត្តិ3ដែលពុពេញដោយតម្លៃទាំង3គឺទី1មានមាសទី2មានគ្រឿងក្រអូបនឹងសម័យនឹងគ្រឿងក្រអូបមិនមែនតែធូបដែលយើងថ្វាយដែលយើងទីមួយសរសៃថោកគ្រឿងក្រអូបជាអ្វីដែលថ្លៃបំផុតនិងទី3ណែនាំប្រហែលឲ្យយើងឆ្ងល់មានជ័រលវីងទេគេមាន
trois sombat bay del popin doi domlai, ponte tia pisse del popin doi atanei. Ne pel ke ban rokeun pre Yesu ke ban yolta, pre Yesu tia pre mohaksat, ke pre mir d'un bay bon hagne en pitana robo pre Yesu. Pre Yesu tia pre mohaksat, del ke moktfai bon kum, pre mohaksat robo sasna yuda. Ponte yen troka ne keun, pre mohaksat del prohel ke ne keun ti mulhet ke oi mir. Kume men pre mohaksat del pre Yesu ban bon hagne ne kron muitivet robo pre ong. Ne pel preon ban bon hain tanat ye pre mohaksat ne le pain daini preon ban fei ban lieng chung dol krom Christut tie pre mohaksat del dak kloun tie pre mohaksat del sokchet tie nek bombra pre Yesu tie nek bombra ne kron tanat tie pre mohaksat tipi ke oi kruen kroob del popin doi domlai del ke tuk d'un bei corrupt fai dol prechimcha del ke tuk d'un bei corrupt fai dol pre. E no pel nou ke tutul squal. Pre Yesu men menta e pre mohaksate. Pote pre Yesu tie pre chimcha. Nan ke corrupt fai bonkum dol pre chimcha. Del tie pre chimcha tmei samrapke. Ponte ke ban svaing ro. Ke ban rokeun. Nan ke corrupt pre Yesu del tie pre chimcha roboke hai. Dot pisamai dam lok Abraham. Ban yok pre chimcha tie pre onkut. No pel nou ke ban tfai bonkum dol pre Yesu, del tia konget pet men, ponte da autotul squalta, kwa tia pre chimcha do pet prakot men. Nung ti bei, ke oi choa roving te, nung choa ni, ke pra no pel na, ke pra d'un bei rip chom sop, no pel monu men slap, ke pra choa roving d'un bei rip chom sop, kom oi sop min klung, d'un bei tuk ban you. Choa roving, no trai del pre Yesu proso do tie plaik. Pote ke melkeun pre Yesu del trote sauiti vankut, ke melkeun pre Yesu trote rong tuklumba, ke melkeun pre Yesu trote mien, tuklumba yang klang no le paindeni. Tampet no pel nou, ke do tie pie carei del tie melkeun vei del kat lang, no pel anakut samra pre Yesu. No pel nou pre Yesu tai mouyatet, ponte no pel pre Yesu ayu sam sopchnam, no pel pre Yesu ban proka dom neng la a, pre Yesu rong tuklumba, neng sauiti vankut no le churchkan. Neng choa roving tehni, nai noa moi ne keun, pre Yesu sauiti vankut petmen, ponte pre Yesu min prechun roulengwin, dan bay nai noa moi yung chol no knon tivet orkal tianit. Mon bon Dieu d'Israël, ne pel yon keun robieb del aurachat fai bonkum. Ye mel keun en pi pre Yesu yang ches deng. Pre Yesu del tie pre mohaksat del bombra. Pre Yesu del tie pre chimcha del srolanyung. Pre Yesu del rong tuklumba. Ponte d'un bay ei. D'un bay promol tuklumba roboyung te o. D'un bay promol kap bar roboyung te o. D'un bay promol on peut bar roboyung te o. Au yung tschlong pot segedei slap. D'un bay rumru chimui pre Yesu, ni ti atanei nei tivet ne pel yon tutul piti chimui tek, ni ti atanei nei tivet robo Chris boresat yung ne le pain deini, terek sa segedei sankem tiernit, tu bay min tuklumba kodaoi, tu bay min kapibak kodaoi do yung keun no kong champi poan ma pay muini, yung deng ta segedei sankem ne mien, do sa min pre Yesu kri, del tir tivet robo yung. Chez mon bon Dieu d'Israël, yung keun dom nakal nei tivet robo yung. Svaing ro, rokeun, tfai bankum. E pel yung tfai bankum ha yung tfei. Yung to chai krom lek. Nung auracha ke men longong te. Ke men prom to chup stait erot madong tiet de beit forobay ka oikoat. Do sa ke deng sa eroni min komnet akro. Akro de beit somlap pre Yesu. Akro pohel de beit chap auracha komoy ke to chai krom lek. Do se ke sokchet to tamplaupseng. Tamplaupseng de beit tudomna. Dol prote roboke satirt mei, ponte tie pisse, d'un bei tchek rumlek, no sabay del ke mal ban melken ptoal pnek, ne knon pre oroni, ku pre chimcha ptoal, pre chimcha del ban proso, d'un bei oi monute, min segedei sok, d'un bei oi dom neng la ani, et dot yon ban zdap ne knon atobot tipi treni, da oi sa dom neng la a, sa do tei, min set chorum totul morodo, min set chorum knon prekay tay mouy, min set totul prepo. Et ni tie vei del auracha ban anuat, yang ches daeng. De bei nai noa moi, sa do tei, min eta monute, ne le pain ni, ne knon, auracha del tie dom nang nei protiri, nei protichun ni mouy, ne le pain ni, tam prote ni mouy.
មួយដូចជាតំណាងយើងដែរជាជនជាតិខ្មែរបានណែនាំឲ្យយើងមានសិទ្ធទទួលមរតកមានន័យថាជីវិតអស់កលជានិច្ចមានសិទ្ធចូលរួមនៅក្នុងព្រះកាយមានន័យថាចូលនៅក្នុងមហាគ្រួសារដែលជាព្រះសហគមន៍ចូលនៅក្នុងព្រះយេស៊ូវគ្រីស្ទតាមរយៈពិធីជ្រមុជទឹកមានសិទ្ធទទួលព្រះពរពីព្រះជាម្ចាស់ហើយជាអ្វីដែលយើងចង់បានទទួលទាំងអស់គ្នាព្រះពរពីព្រះជាម្ចាស់ដើម្បីមានកម្លាំងថ្មីដើម្បីមានសេចក្តីសង្ឃឹមថ្មីដើម្បីរួមរស់ប្រកបដោយសុខសន្តិភាពនៅក្នុងឆ្នាំ2022ដែលចាប់ផ្ដើមហើយបងប្អូនជាទីស្រឡាញ់យើងបានឃើញអស់ហើយស្វែងរកឃើញថ្វាយបង្គំចែករំលែកនេះជាជីវិតរបស់យើងជាគ្រីស្ទបរិស័ទដូច្នេះខ្ញុំសូមជម្ពរដើម្បីឲ្យឆ្នាំ2022នេះយើងបន្តស្វែងរកយើងរកឃើញព្រះយេស៊ូវដ៏ពិតប្រាកដនៅក្នុងបងប្អូនឯទៀតយើងថ្វាយបង្គំដល់ព្រះយេស៊ូវនៅពេលយើងចូលវិហារនៅពេលយើងអធិដ្ឋាននិងជាពិសេសយើងចែករំលែកយើងចែករំលែកកំណត់សប្បាយរបស់យើងដើម្បីឲ្យមនុស្សយ៉ាងច្រើនអាចទទួលព្រះពរដែលមកពីព្រះជាម្ចាស់ដែលជាជីវិតរបស់យើងព្រះជាម្ចាស់ដែលជាសេចក្តីពិតរបស់យើងព្រះជាម្ចាស់ដែលជាផ្លូវរបស់យើងដូច្នេះនៅពេលនេះយើងអរព្រះគុណព្រះជាម្ចាស់ដែលបានចាប់កំណត់ជាមនុស្សដើម្បីឲ្យជីវិតរបស់យើងទៅជាជីវិតថ្មី